កាលពីម្សិលមិញនេះមន្ត្រីជាន់ខ្ពស់នៃក្រសួងកសិកម្មក៏បានចុះជំរុញទៅដល់ប្រជាកសិករនៅសហគមន៍ចំនួន2នៅខាងស្រុកកោះអណ្ដែតនិងត្រាំកក់ឲ្យពួកគាត់ងាកមកធ្វើកសិកម្មទំនើបអញ្ចឹងដើម្បីជាការប្រកួតប្រជែងទីផ្សារកសិកម្មដែលនាំចូលពីខាងក្រៅប្រទេសក៏ដូចជាដើម្បីបង្កើនជីវភាពគ្រួសាររបស់ប្រជាកសិករដែលពឹងផ្អែកលើរបបកសិកម្មក្រសួងកសិកម្មក៏ដោយរាជរដ្ឋាភិបាលបាននឹងកំពុងយកចិត្តទុកដាក់ចុះផ្សព្វផ្សាយនិងជំរុញឲ្យកសិករនៅក្នុងសហគមន៍នីមួយៗប្រែក្លាយពីការធ្វើកសិកម្មធម្មតាឬធ្វើតាមបែបប្រពៃណីដាច់ដោយឡែកទៅធ្វើជាកសិកម្មទំនើបវិញតាមរយៈការផ្លាស់ប្ដូរផ្នត់គំនិតដោយឡែកមកធ្វើក្នុងសហគមន៍ដោយមានផែនការរួមច្បាស់លាស់មានស្តង់ដារបច្ចេកទេសត្រឹមត្រូវនិងអភិវឌ្ឍទីផ្សាររួមជាដើមជាក់ស្ដែងនៅថ្ងៃ12មិថុនាម្សិលមិញនេះអាដាមខឹមហ្វីណង់រដ្ឋអនុរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មនិងក្រមការងារក៏បានបន្តចុះផ្សព្វផ្សាយទៅនិងជំរុញទៅដល់សហគមន៍កសិកម្មពលឺសរីរាង្គនៅស្រុកកោះអណ្ដែតដែលកំពុងផលិតស្រូវនិងជីកសិកម្មនិងសហគមន៍កសិករសាមគ្គីត្បៀងចកដែលកំពុងផលិតបន្លែស្លឹកនៅក្នុងផ្ទះសំណាញ់ថែមទៀតកសិករមួយរូបនៅសហគមន៍កសិកម្មពលឺសរីរាង្គស្រុកកោះអណ្ដែតក្រោយពីបានចូលរួមស្ដាប់នឹងការផ្សព្វផ្សាយនេះក៏បានលើកឡើងដែរថាតាំងតែពីបានចូលជាសមាជិកនៅក្នុងសហគមន៍មករាល់ការធ្វើកសិកម្មគឺមានភាពកក់ក្ដៅបាទកក់ក្ដៅត្រង់ថាមិនភ័យព្រួយដោយការគ្រាមុនទាំងបរិមាណទាំងទីផ្សារនិងតម្លៃដោយឡែកផែនការថ្មីដែលក្រុមធ្វើកសិកម្មទំនើបនេះលោកមិនទាន់ដឹងថាយ៉ាងណានោះទេតែលោកជឿជាក់ថារាជរដ្ឋាភិបាលនឹងជួយបានដោយអ្វីដែលមន្ត្រីជំនាញបានលើកឡើងខ្ញុំបាទនឹងបានចូលសហគមន៍ចំនួន5ឆ្នាំហើយតាំងសហគមន៍នឹងកើតមកបានខ្ញុំចូលនឹកឃើញថាទី1គឺមានប្រយោជន៍ច្រើនដោយថាយើងត្រូវការមានការផ្ទុះភ័យធ្វើស្រែធ្វើស្រូវវាមានបញ្ហាអញ្ចឹងយើងជាអ្នកចូលរួមនឹងគឺថាមានផលប្រយោជន៍ច្រើនបាទដូចថាដូចគាត់មានប្រសាសន៍មិនថាគេនឹងជួយយើងបើមិនជាយើងម្នាក់ឯងគេនឹងពិបាកជួយបាទប៉ុន្តែការងារនេះវាមិនទាន់បានអនុវត្តទេគាត់ថាការផ្សព្វផ្សាយអញ្ចឹងមកណាបាទអត់ទាន់ថាឲ្យឃើញអីមួយឲ្យឃើញភ្នែកទេអត់ទេសហគមន៍នឹងគាត់ថាវាការងារយើងរាល់ថ្ងៃគេធ្វើទៅមុខហើយដឹងថាទៅមុខហើយជឿនលឿនហើយប៉ុន្តែមានអារម្មណ៍ថាទំនងដែរព្រោះការងារនឹងវាដូចថាជួដីអញ្ចឹងឲ្យមកដីនឹងវាមហិច្ឆតាវាគេស៊ី150,000ទីហោអញ្ចឹងបាទដល់100ហិកតាគេស៊ីតែ210,000អញ្ចឹងទៅគេចុះថយហើយជីអញ្ចឹងណាដូចគាត់និយាយថាជីហ្នឹងវាអាចទៅទិញដល់ក្រុមហ៊ុនអញ្ចឹងវាថោកដែរអានេះក្រុមឈ្មោះគេទិញមកម៉ូតូឲ្យមនុស្សយើងអញ្ចឹងគេយានិញអាហ្នឹងយល់ឃើញហ្នឹងដែរខ្ញុំពឹងនឹកឃើញថាបើសិនធ្វើបានគឺយើងសប្បាយឡើយហ្នឹងតែបើធ្វើមិនបានចាំគេទៀតបាទពួកអីរដ្ឋាភិបាលដូចជាម៉ាយអោអញ្ចឹងហ្នឹងគាត់អាចជួយយើងបានចំណែកលោកអ៊ុនអឿនប្រធានសហគមន៍កសិកម្មសាមគ្គីត្បៀងចកដែលកំពុងផលិតបន្លែស្លឹកនិងអ្នកស្រីសែមសុវណ្ណីប្រធានសហគមន៍កសិកម្មពលឺសរីរាង្គផលិតស្រូវនិងជីកសិកម្មក៏បានបង្ហាញការគ្រប់គ្រងនិងខិតខំណែនាំបញ្ជូលទៅដល់សមាជិកក្នុងសហគមន៍ក៏ដូចជាពលរដ្ឋឯទៀតឲ្យបានយល់ច្បាស់អំពីអត្ថប្រយោជន៍នៃការធ្វើកសិកម្មទំនើបដើម្បីបានចូលរួមអនុវត្តគ្រប់គ្រប់គ្នានិងជោគជ័យគ្រប់គ្រប់គ្នាខណៈដែលគ្រប់គ្នាសុទ្ធតែមានបទពិសោធន៍និងធ្លាប់បានឆ្លងកាត់រួចមកហើយនោះបាទតាមការពិតការកសកម្មបែបទំនើបនេះយើងមិនទាន់បានការយល់ដឹងទូលំទូលាយទេក
កសិករនៅការយល់ដឹងនឹងដោយមានកម្រិតរហូតដូចជាមេភូមិអីក៏នៅតែមានកម្រិតនៅឡើយដែរចាមានតែប្រធានសហគមន៍ទេដែលបានទៅចូលរួមនៅកម្មវិធីការផ្សព្វផ្សាយការកសកម្មបែបទំនើបអីយើងបានដឹងឮម្ដងពីរដងហើយទើបខ្ញុំនឹងស្នើសុំរាជរដ្ឋាភិបាលត្រូវតែជួយបែបកសកម្មទំនើបនៅក្នុងភូមិចុងកឃុំបិសាស្រុកកោះអណ្ដែតនៅក្នុងសហគមន៍កសកម្មពលលឺស្រីរៀងចាខ្ញុំប្រជាថាខ្ញុំមានបទពិសោធន៍ការចរចាទីផ្សារខ្ញុំមានបទពិសោធន៍នៃការផលិតជីដោយខ្លួនឯងខ្ញុំមានបទពិសោធន៍នៃការចងក្រងក្រមចាស្បិតបីតែគាត់មិនទាន់ការមានការយល់ដឹងជាមួយការកសកម្មបែបទំនើបនេះក៏ដោយខ្ញុំនឹងព្យាយាមធ្វើឲ្យគាត់មានការយល់ដឹងឲ្យបានមានកំណើនមិនទាន់ខ្ពស់បំផុតទេពីព្រោះធម្មតាយើងដើរមួយជំហានយើងបានតិចចាចាអញ្ចឹងខ្ញុំបញ្ញាចិត្តថាចាប់ពី100ហិកតាឡើងទៅទើបខ្ញុំធ្វើចាទី1ទី2កសិករណាដែលគាត់អត់ទាន់យល់ឲ្យគាត់នៅមកកន្លែងសិនកសិករណាដែលយល់យើងនឹងសហការជាមួយគាត់ក្នុងលក្ខណៈមួយឧទាហរណ៍ថាដីយើងបែកគ្នាពីមុនដីសិតទៅជាប់គ្នាទេក៏ប៉ុន្តែដោយសារតែវាមានការផន់ច្រឡំការផលផន់ច្រឡំនៃការក្តៅទឹកដីយកវិញហ្នឹងគាត់ក៏មានការប្រែប្រួលខ្លះអញ្ចឹងយើងប្រហែលជាអាចក្នុងមួយកដប់អាចចាប់ពី20ហិកតាឡើងទៅចាអញ្ចឹងខ្ញុំព្យាយាមធ្វើឲ្យបានច្រើនតែម្ដងបដិញ្ញាចិត្តថាសហការដោយរីករាយចាចាអរគុណអ្នកនាងបាទបាទបើនិយាយពីសមាជិកសហគមន៍កសិកម្មគឺយើងមាន118អ្នកប៉ុន្តែជាសមាជិកក្រុមបណ្ដុំបន្លែយើងមាន100គ្រួសារហើយក្នុងនោះយើងមានរោងនៅក្នុងភូមិនេះគឺមានរោងប្រមាណដែលជា430ខ្នងប៉ុន្តែជាទិន្នន័យខែមុនប៉ុន្តែខែបន្តមកគាត់ធ្វើរងហើយมันច្រើនពី600ទេបើទូទាំងឃុំជួលគាត់បើគិតជាថ្ងៃចេញរាល់ថ្ងៃបាទយើងតាមរាល់ថ្ងៃកាត់រាល់ថ្ងៃវារវល់ជុំអញ្ចឹងក្នុងគិតជាមធ្យមមិនតិចជាង10តោនហើយយើងមានជួសកងត្រាខ្លះក៏ប៉ុន្តែទំហំនៃការកងត្រានេះវានៅទៀតនៅឡើយទេបាទប៉ុន្តែអ្វីដែលធំបំផុតនោះគឺទីផ្សារគ្រប់មជ្ឈដ្ឋានទាំងអស់ដែលឈ្មោះជាសំឡងមកទិញគ្រប់ទីកន្លែងដូចមានទៅភ្នំពេញហើយទៅកំពង់ត្រាចកពតកោះកុងកំពង់សោមតាកែវអូបាទបាទគ្រប់ច្រកទាំងអស់ណាបាទខ្ញុំចាប់អរមែនទែនហើយក៏ត្រៀមខ្លួននឹងសហការនឹងប្រតិបត្តិការយ៉ាងណាធ្វើឲ្យខាងតែបានថាគុំទំនើបនេះដើម្បីស្ពុះទៅរកការប្រកួតប្រជែងបាទហើយយើងរួមទៅបានការគ្រប់គ្រងមានប្រភពផលិតច្បាស់លាស់បាទបាទតកតងទៅនឹងផែនការប្រែក្លាយពីកសិកម្មធម្មតាទៅជាកសិកម្មទំនើបនេះគឺมันមានលក្ខខណ្ឌអីច្រើនឬក៏ស្មុគស្មាញនោះទេដោយគ្រាន់តែធ្វើការផ្លាស់ប្ដូរធ្វើរៀងខ្លួនឬក៏ដាច់ដライកពីគ្នាមកធ្វើរួមគ្នាតែប៉ុណ្ណោះហើយការធ្វើបែបនេះគឺងាយផ្ដល់នៅទុនរួមបច្ចេកទេសរួមនិងទីផ្សាររួមឬក៏វាសនារួមហើយជោគជ័យទទួលបានទាំងអស់គ្នាពោលគឺបើធ្វើសមាហរណកម្មរួមគ្នាបានហើយមានន័យថាងាយទាំងការផលិតនិងការទិញលក់វល់ជុំហើយក៏ងាយនៅក្នុងការប្រកួតប្រជែងទីផ្សារខាងក្រៅស្រុកនិងទប់ស្កាត់នៅការនាំចូលផងដែរត្រង់ចំណុចនេះសូមស្ដាប់នៅការពន្យល់នៅបញ្ជាក់បន្ថែមទៀតពីលោកខឹមហ្វីណង
បាទសូមបញ្ជាក់ថាបច្ចុប្បន្ននេះយើងកំពុងជំរុញឲ្យបងប្អូនកសិករចងក្រងគ្នាធ្វើជាសហគមន៍កសិកម្មទំនើបក្នុងនោះដំណាំយុទ្ធសាស្ត្រចំនួន4ដែលយើងកំពុងផ្ដោតគឺដំណាំស្រូវដំណាំស្វាយចន្ទីម្រេចហើយនិងបន្លែហើយថ្ងៃនេះយើងកំពុងតែនៅស្ថិតនៅក្នុងឃុំត្រាំកក់ស្រុកត្រាំកក់ដើម្បីជំរុញនៃការចងក្រងជាសហគមន៍កសិកម្មទំនើបផលិតបន្លែពីដើមឡើយយើងក៏មានជាទម្រង់សហគមន៍ទូទៅដែរតែដោយសារសហគមន៍ចាស់របស់យើងគឺយើងសមាជិកម្នាក់ម្នាក់ធ្វើផលិតកម្មរៀងៗខ្លួនគ្រាន់តែគាត់នៅជាបណ្ដុំនៃក្រុមផលិតតែប៉ុណ្ណោះឥឡូវនេះអ្វីដែលយើងចង់ធ្វើគឺយើងចង់ធ្វើសមារតកម្មខាងផ្នែកផលិតកម្មក្នុងគោលដៅធ្វើយ៉ាងណាដើម្បីឲ្យថ្លៃដើមធ្លាក់ចុះគុណភាពមានស្តង់ដារតែមួយហើយនឹងបរិមាណគ្រប់គ្រងមានទំហំធំនិងមានស្ថិរភាពបាទសូមបញ្ជាក់ថាងាយស្រួលទេសម្រាប់បងប្អូនប្រជាកសិករដែលចង់ចូលរួមចងក្រងនេះជាសហគមន៍កសិកម្មទំនើបដូចថ្ងៃនេះចេះខ្ញុំបានជួបជាមួយពូអឿនគាត់ជាសហគមន៍កសិកម្មរួចទៅហើយដើម្បីចងក្រងនេះជាសហគមន៍កសិកម្មទំនើបគឺទាមទារនៃការស្ម័គ្រចិត្តដោយសារតែសហគមន៍កសិកម្មទំនើបទាមទារឲ្យមានប្រព័ន្ធគ្រប់គ្រងរួមមួយបានយើងអាចធ្វើផែនការរួមបានយើងអាចធ្វើផលិតកម្មរួមដូច្នេះបើសិនជាសមាជិកគាត់មិនទុកចិត្តគ្នាសមាជិកគាត់មិនស្ម័គ្រចិត្តទេយើងក៏មិនអាចចាប់ខំហើយយើងក៏មិនមានចេតនាណាមួយជំបង្ខំគាត់ឲ្យចូលរួមដែរគឺព្រោះការចងក្រងនេះជាសហគមន៍នេះគឺក្នុងគោលដៅមួយបង្កើនភាពប្រកួតប្រជែងនៃផលិតកម្មបន្លែរបស់កម្ពុជាដើម្បីប្រកួតប្រជែងជាមួយនឹងបន្លែនាំចូលនិងជំនួសឲ្យបន្លែនាំចូលសូមបញ្ជាក់ថារហូតមកដល់ពេលនេះយើងបានចុះទៅជួបរាប់រយសហគមន៍រួចទៅហើយតែសហគមន៍ដែលយើងបានបង្កើតឡើងជាផ្លូវការហើយនៅបច្ចុប្បន្ននៅឯខេត្តសៀមរាបគឺសហគមន៍ស្រូវនាងអំហើយស្វាយចន្ទីយើងកំពុងតែរៀបចំធ្វើផែនការអាជីវកម្មឲ្យសហគមន៍ចំនួន3ដើម្បីប្រែក្លាយខ្លួនទៅជាសហគមន៍ទំនើបហើយដែលឡែកពាក់ព័ន្ធនឹងបន្លែក៏យើងបានរៀបចំនៅក្នុង3-4សហគមន៍ដែរបាទហើយសហគមន៍បច្ចុប្បន្ននៅឯត្រាំកក់នេះគឺជាសហគមន៍ដែលមានសក្តានុពលមួយតែយើងមកដល់ទីនេះប្រហែលជាបានឃើញហើយថាពួកគាត់នាំគ្នាដាំបន្លែស្រេចទៅហើយនៅសល់តែមួយចំហៀនទៀតទេគឺបើគាត់ច្បាច់បញ្ចូលគ្នារុញឲ្យថ្លៃដើមទៀតមានបរិមាណគ្រប់គ្រងមិនដាច់ខ្ញុំជឿថាឃុំត្រាំកក់មានសក្តានុពលគ្រប់គ្រងបានមួយផ្នែកធំជាពិសេសលើបន្លែស្លឹកជូនទៅដល់ទីផ្សារតម្រូវការនៅឯក្រុងភ្នំពេញហើយទឹកនេះគឺបានជួបដល់ផ្ទាល់ជាមួយនឹងបងប្អូនសហគមន៍ជាពិសេសជួបជាមួយនឹងកសិករផ្ទាល់បាទដើម្បីផ្ទៀងផ្ទាត់ថាគាត់ពិតជាចង់ទៅរួមគ្នាអត់ហើយក្រុមសិក្សានឹងទទួលយកសំណើនេះមកសិក្សាពីអ្វីដែលយើងហៅថាសមិទ្ធិលទ្ធភាពបានន័យថាជាទៅរួចអត់ពីព្រោះការចងក្រងជាសហគមន៍នេះទន្ទឹមនឹងវាមានអត្ថប្រយោជន៍ក៏វាមានចំណាយបន្ថែមមួយចំនួនឧទាហរណ៍ចំណាយលើអ្នកគ្រប់គ្រងចំណាយលើប្រតិបត្តិការមួយចំនួននេះបើវាតូចពេកយើងអត់មានសេដ្ឋកិច្ចវិទ្យាឋានបើគ្មានសេដ្ឋកិច្ចវិទ្យាឋាននោះចូលសហគមន៍ក៏ដោយអត់ចូលសហគមន៍ដែរហើយគោលដៅចុងក្រោយរបស់យើងគឺចង់ធ្វើយ៉ាងណាឲ្យផ្សាយដល់ផលិតភាពមកបាទជាគោលការណ៍តែម្ដងសូមយកឱកាសនេះជូនដំណឹងដល់ម៉ែបងប្អូនប្រជាកសិករឲ្យបានយល់ថាកម្មវិធីកូនជីវតិភាពសហគមន៍កសិកម្មទំនើបបង្កើតឡើងដើម្បីកសិករបាញ់ឈួរយ៉ាងណាលើកស្ទួយជីវភាពរបស់កសិកររបស់យើងហើយធ្វើយ៉ាងណាឲ្យគាត់ផលិតបានជាកសិផលហើយមានការប្រកួតប្រជែងជាមួយនឹងកសិផលនាំចូលកន្លងមកយើងឃើញមានមតិច្រើនដែលបានលើកអំពីភាពចាំបាច់ក្នុងការទប់ស្កាត់នៅបន្លែនាំចូលសូមបញ្ជាក់ថាការទប់ស្កាត់បើយើងនិយាយអំពីគោលការណ៍នៃការធ្វើពាណិជ្ជកម្មអន្តរជាតិយើងមិនអាចទប់ស្កាត់ទេពីព្រោះវាអាចជះឥទ្ធិពលមិនល្អដល់ការនាំចេញកសិផលរបស់យើងក៏ដូចជា
បើសិនជាយើងមិនទាន់ផលិតបានថោកទេហើយបើយើងមិនទាន់ផលិតបានគ្រប់គ្រាន់ទេការដែលយើងទប់ស្កាត់មិនឲ្យបន្លែនោះចូលដូចធ្វើបាបអ្នកទិញរបស់យើងបង្ខំឲ្យគាត់ទិញថ្លៃជាងមុនបង្ខំឲ្យគាត់អត់មានជម្រើសដែរផ្ទុយទៅវិញបើសិនជាយើងធ្វើជាសហគមន៍ធំធំបានហើយថ្លៃដើមទាបបរិមាណគ្រប់គ្រាន់បន្តិចខ្ញុំគិតថាมันបាច់បិទក៏គ្មានអ្នកណាអាចនាំចូលមកប្រកួតជើងមកកសិករខ្មែរដែរហើយថ្ងៃដែលយើងធ្វើបានដូច្នោះគឺជាថ្ងៃដែលកសិករខ្មែរមានជីវភាពជីវាហើយគឺជាពេលវេលាមួយដែលយើងអាចពង្រឹងនៅវិស័យកសិកម្មបាទអញ្ចឹងចំពោះការប្រែក្លាយពីកសិកម្មធម្មតាទៅជាកសិកម្មទំនើបលោកខឹមវិណងដែលជាមន្ត្រីជាន់ខ្ពស់នៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចុះទៅពន្យល់ផ្សព្វផ្សាយជូនដល់បងប្អូនប្រជាពលរដ្ឋឲ្យភាពងាយស្រួលគ្រាន់តែបត់បែនតែបន្តិចទេពីធម្មតាទៅជាទំនើបធ្វើយ៉ាងម៉េចគឺថាអ្វីៗគឺរួមគ្នាហើយថ្ងៃហ្នឹងគាត់ចូលជាសមាជិកនៃសហគមន៍ហើយបាទអញ្ចឹងបានន័យថាគាត់ក៏កំពុងតែអវត្តនៅផែនការនៃការផលិតនៅផលិតផលកសិកម្មហ្នឹងរួមគ្នាហើយក៏មិនដឹងគាត់ថាប្រែផ្លាស់បន្តិចទៀតគឺផ្លាស់ប្ដូរផ្នត់គំនិតកសិករពីទម្លាប់នៃការធ្វើកសិកម្មបែបប្រពៃណីដាច់ដោយឡែកមកចេះធ្វើកសិកម្មរួមនៅក្នុងសហគមន៍វិញហើយមួយទៀតគឺមានផែនការផលិតនៅផលិតកម្មរួមច្បាស់លាស់មានការគ្រប់គ្រងស្តង់ដារបច្ចេកទេសត្រឹមត្រូវមានការទិញធាតុចូលបានន័យថាជីថ្នាំនិងសម្ភារៈកសិកម្មសម្រាប់ប្រើប្រាស់រួមមួយទៀតគឺតកតងទៅនឹងការគ្រប់គ្រងនិងអភិវឌ្ឍទីផ្សាររួមមានប្រព័ន្ធគ្រប់គ្រងនឹងផ្នែកដឹកនាំអាជីវកម្មប្រចាំថ្ងៃដែលមានសមត្ថភាពនិងបទពិសោធន៍ច្បាស់លាស់មានគោលការណ៍បែងចែកភារកិច្ចដែលមានតម្លាភាពនិងគណនេយ្យភាពដល់សមាជិកតែប៉ុណ្្នឹងទៅគឺបងប្អូនប្រជាពលរដ្ឋនឹងរីកចម្រើនរួមគ្នាចា៎បើខោអីឧទាហរណ៍បើសិនជាយើងទិញជី1គីឡូតម្លៃ10,000តែបើយើងទិញ10គីឡូវាអត់ដល់100,000ទេវាដល់សល់តែ70,000ទេដោយសារតែបរិមាណតម្រូវការកាន់តែខ្ពស់តម្លៃក៏វាថយចុះដែរបើនេះថានៅពេលដែលបងប្អូនប្រមូលផ្ដុំមកកាត់បានទៅជាសហគមន៍កសិកម្មទំនើបគឺគិតតាំងពីតម្លៃថ្លៃដើមអញ្ចឹងថាតើពូជហ្នឹងបើសិនជាគាត់រៀងខ្លួនគាត់ទិញរៀងខ្លួនអញ្ចឹងចាញ់ទិញតិចតម្លៃវាកាន់តែខ្ពស់ហើយតែបើទិញបរិមាណកាន់តែច្រើនតម្លៃវាការថ្លៃដើមចំណាយនេះកាន់តែតិចហើយបង្កើតបានទីការគ្រប់គ្រងរចនាសម្ព័ន្ធដូចដែរអាយដាមអ្នកនាំពាក្យលោកបានបញ្ជាក់ហើយអំពីទម្រង់ហើយកន្លងទៅ BTV អ្នកខ្ញុំផ្ទាល់ក៏បានធ្លាប់ជួបសម្ភាសន៍ផ្ទាល់ជាមួយនឹងអាយដាមខឹមវិណងអ្នកនាំពាក្យក្រសួងកសិកម្មដែរដែលលោកបានបញ្ជាក់យ៉ាងលម្អិតជុំវិញទៅនឹងផលប្រយោជន៍របៀបនៃការបង្កើតនៅសហគមន៍កសិកម្មទំនើបក៏ដូចជាគោលនយោបាយរបស់ក្រសួងកសិកម្មដែលកំពុងតែព្យាយាមជំរុញហើយក៏មានសហគមន៍កសិកម្មទំនើបមួយចំនួនចាប់ផ្ដើមបោះជំហានដំបូងហើយដូចនៅខាងសៀមរាបកំពង់ចាមឯជាដើមដូចជាខាងវិស័យអង្គរអង្គរនិងអមអីហ្នឹងគឺថាគេចាប់ផ្ដើមយល់អំពីនីតិវិធីហើយរួមគ្នាដើម្បីបង្កើតទៅជាសហគមន៍បែបទំនើបហើយប្រទេសអភិវឌ្ឍន៍ធំៗមួយចំនួនដូចជានៅអ៊ីស្រាអែលនៅកូរ៉េនៅជប៉ុននៅជាដើមនៅថៃនៅវៀតណាមក៏គេមានទម្រង់កសិកម្មបែបទំនើបដែលយើងមើលឃើញថាហេតុអីបានជាគេធ្វើកសិកម្មប៉ុន្តែគេបានលទ្ធផលល្អហើយតម្លៃទីផ្សារគេទាបជាងយើងទៀតដោយសារតែគេបានចងក្រងជាសហគមន៍នេះឯង